សូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៅពេលនេះពីឆានែលនេះខ្ញុំក៏សូមផ្ដល់ជូននៅព័ត៌មានតកតងទៅនឹងតារានៅក្នុងប្រទេសថៃចាគឺ ចាចេះលោកអ្នកគឺពិតជាបានស្គាល់ហើយជាមួយនឹងបៃហ្វឺមភីមចំណុកជាពិសេសគឺតកតងទៅនឹងរឿងចាវងវែងភ្លើងចាដែលជាតួឯកស្រីមានឈ្មោះថាកាន់កែវគឺផ្ទុះខ្លាំងមែនទែនចាតាំងពីរឿងនឹងមកចាគឺភីមចំណុកគឺទទួលបាននៃការគ្រប់គ្រងខ្លាំងនឹងបានគេស្គាល់ខ្លាំងមិនថាទាំងហ្វេនហ្វេននៅក្នុងប្រទេសឬក៏នៅក្រៅប្រទេសនោះទេ ចឹងប្រហែលឆ្នាំចុងក្រោយនេះសង្កេតឃើញថាបៃហ្វឺមភីមចំណុកនឹងគឺកាន់តែមានញឹកជាមួយនឹងការងារសិល្បៈនិងល្បីឈ្មោះខ្លាំងបំផុតតាមរយៈការងារផ្សេងៗពិសេសគឺការថតស្ពតពាណិជ្ជកម្ម ផ្នែកតាមប្រភពព័ត៌មានចាដែលបានចេញផ្សាយបៃហ្វឺមគឺជាតារាតំណាងឬក៏ទូតសុឆន្ទៈរបស់ផលិតផលធំៗដល់ទៅ8ឯណោះនៅក្នុងឆ្នាំនេះក្រៅពីមានញឹកនិងជោគជ័យខ្លាំងទៅនឹងការងារនេះហើយនាងក៏នឹងមានមុខមាត់នៅក្នុងខ្សែភាពយន្តខ្នាតធំពីរទៀតដែរនៅក្នុងឆ្នាំ2020រឿងដំបូងដែលមានចំណងជើងថា Laser Candy សម្ដែងជាមួយនឹង Mario Mirror និងរឿងទី2សម្ដែងជាមួយនឹង Natasha ជាមួយគ្នានោះដែរអ្នកគាំទ្រគឺបានដឹងច្បាស់ថាពេលនេះនាងកំពុងតែថតរឿងភាគថ្មីជាមួយនឹងដៃគូរឿង Friend Soon និង Cinepat ផងដែរដែលមានចំណងជើងថា Sarah Sabanga មិនទាន់ជាប់ទេព្រោះតាមដំណឹងចុងក្រោយបៃហ្វឺនក៏នឹងរួមសម្ដែងជាមួយនឹង Sen Chindachot តាមរយៈរឿងភាគថ្មីមួយដូចគ្នាដែលមានចំណងជើងថា Sinha Sare ចាអញ្ចឹងគឺតកតងទៅនឹងចាតារាថៃដែលគាត់ចាមានភាពល្បីល្បាញខ្លាំងរហូតដល់ទទួលបាននៅចាការងារដែលជាទូតសុឆន្ទៈឬក៏ជាតារាតំណាងឲ្យផលិតផលក្នុងប្រទេសថៃនឹងដល់ទៅ8ឯណោះគឺវ៉ាដាច់គេនៅក្នុងឆ្នាំនេះតែម្ដងចាំមើលទោះបីជាសម័យ COVID 19 ក៏ប៉ុន្តែតារាស្រីរូបនេះគឺនៅតែជោគជ័យនឹងឈានមុខខ្លាំងនៅក្នុងវិស័យសិល្បៈរបស់នាងចាអញ្ចឹងនៅពេលនេះក៏យើងក៏លើកបំមើចាព័ត៌មានជាងមួយទៀត ចាដែលតាក់ទងទៅនឹងតារានៅក្នុងស្រុកយើងវិញម្ដងចាគឺព្រីមលីសាចាអញ្ចឹងព្រីមលីសាគឺចេញមុខមកបង្ហាញឈុតជាមួយនឹងភាពរឹងមាំរបស់នារី ខុសប្លែកពីប្រមាណជាងមួយឆ្នាំមុនដែលមិនសូវអើពើនឹងរឿងសិល្បៈមកដល់មួយរយៈចុងក្រោយនេះព្រីមលីសាបានចេញមុខបន្តបង្ហាញពីអ្វីដែលជាខ្លួននាងនោះគឺការនិយមសិល្បៈសិចស៊ីបង្ហាញសិលៀកបំពាក់ប្រែនដែលក្នុងនោះក៏មានការគ្រប់គ្រងនិងការរីកគុណផងដែរ យ៉ាងណានាងក៏នៅតែបន្តធ្វើអ្វីដែលជាចំណូលចិត្តរបស់នាងដដែលដូចជាពេលនេះនាងបានចេញមកបង្ហាញឈុតដ៏រឹងមាំរបស់នារី លីសាបានបញ្ចេញឈុតថ្មីមួយបន្ទាប់ពីការបង្ហាញពី fashion របស់នាងកន្លងមកទទួលបានការចាប់អារម្មណ៍ច្រើនបើទោះបីជាក្នុងនោះមានការគាំទ្រនិងការរិះគន់នេះលីលំគ្នាក៏ដោយឈុតលីសាស្លៀកចូលគ្នានៅសំពត់និងអាវធំពណ៌បៃតងចាស់ក្រៅពីលើអាវក៏ដូចពណ៌ខ្មៅក្រវ៉ាត់កពណ៌ដូចអាវក្រៅនេះហើយដែលតារាស្រីអះអាងថាគឺជាឈុតបង្ហាញពីមោទនភាពរបស់ស្ត្រី តួអង្គស្រីដែលល្បីនៅក្នុងបទចម្រៀងអឹមវីទឹកលុយសម្លាប់ទឹកចិត្តខ្ញុំហើយចាព្រីមលីសាក៏បានបង្ហាញដែរថានេះក៏ជាពណ៌សម្លៀកបំពាក់មួយក្នុងចំណោមពណ៌សម្លៀកបំពាក់ជាច្រើនដែលបង្ហាញពីភាពរឹងមាំរបស់ស្ត្រីសម័យថ្មីម្ចាស់ពានប្រជាប្រិយភាពនៃកម្មវិធីអាណាចក្រតារាចំនួនទី2បានសរសេរភ្ជាប់មកជាមួយព្រមជាមួយគ្នានេះដែរប្រិយមិត្តជាច្រើនក៏បានចូលមកចែកគាំទ្រ បន្ទាប់ពីនោះទៀតតារាស្រីដែលនិយមលេងម៉ូដ fashion brand របស់កម្ពុជារូបនេះបានបន្តចាំមកបង្ហាញឈុតថ្មីទៀតដែលត្រូវបានគេមើលឃើញថាមានភាពសិចស៊ីជាងមុនបន្តិចតារាស្រីដែលមានវ័យ 27 ឆ្នាំនៅតែបញ្ជាក់ថានេះជាfashionតខ្លួនរបស់នាងហើយថាតម្រាំបែនដោយអ្វីដែលប្រិយមិត្តបានឃើញអ្វីៗគឺមិនងាយស្រួលឡើយ នាងថាដូចជាខ្ញុំបាននិយាយកន្លងមកអញ្ចឹងការដែលយើងរៀបចំឈុតសម្លៀកបំពាក់ឲ្យមើលទៅមានភាពស្រស់ស្អាតវាជារឿងមួយដែលងាយតែការដែលយើងរៀបចំឈុតសម្លៀកបំពាក់ឲ្យមើលទៅមានភាពប្លែកភ្នែកខ្លាំងទៅវាជាការដែលលំបាក
លីសាបន្តថានាងនៅតែចង់បង្ហាញទៅកាន់ប្រិយមិត្តពីចំណុចសំខាន់នៃការរៀបចំសម្លៀកបំពាក់ឲ្យមើលទៅមានភាពប្លែកភ្នែកខ្លាំងមិនមែនគ្រាន់តែស្លៀកពាក់ឲ្យតែបានបែបនោះទេ បំពេញការងារនៅក្នុងវិស័យ ចាស់ចឹងព្រមរិះសាគឺគាត់បានបង្ហាញនៅឈុតសម្លៀកបំពាក់ពីឈុតចាស់ចឹងលោកអ្នកតែងតែបានដឹងហើយទាក់ទងទៅនឹងព្រមរិះសាគឺគាត់ចូលចិត្តបង្ហាញនៅអ្វីដែលប្លែកហើយនឹងអប្រែនប្រែនដែលជាអរគុណនិតរបស់គាត់ចា៎ចឹងអ្នកខ្ញុំក៏សូមអញ្ជើញជាមួយនឹងព័ត៌មានសិល្បៈទាក់ទងទៅនឹងតារាចាស់ស្រីស្រស់ចំនួន 2 ដួងគឺព្រមរិះសានិងអភិមចនុកចាស់ចឹងក៏សូមអរគុណចំពោះការតាមដានរបស់អស់លោកអ្នកកុំភ្លេចជួយចុច Subsc